សួស្ដីប្រិយមិត្តពលជនទីមេត្រីថ្ងៃនេះយើងមានព័ត៌មាននយោបាយមួយគឺតាមរយៈការផ្សាយនៅក្នុងទំព័រ Facebook មួយដែលថាហ៊ុនម៉ាណែតត្រូវបានចាប់ខ្លួននៅថ្ងៃទី23ខែមិថុនាឆ្នាំ2020នៅវិល្លេម៉ောင်12ថ្ងៃត្រង់នៅពេលធ្វើសមយុទ្ធហើយនាំយកទៅឃុំខ្លួននៅប្រិញ្ញកុសក្នុងសន្តាគមពុខ6ជាន់ហើយនៅពេលថ្មីថ្មីនេះក៏មានការឆ្លើយតបពីឯកឧត្តមហ៊ុនម៉ាណែតថា ខ្ញុំជាប់របវល់ចូលរួមជាមួយកិច្ចការតុបស្កាត់ជំងឺកូវីដ19ខ្ញុំគ្មានពេលទំនេរដើម្បីឆ្លើយតបជាមួយក្រុមអ្នកបង្កើតព័រមីនคลែងคลายញុះញង់ថាយួនចាប់ខ្លួនខ្ញុំនោះទេបន្តពីឃើញមានការសរសេរបង្ខោះនៅព័រមីនคลែងคลายក្នុងគោលបំណងញុះញង់ថាលោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គបញ្ជាការដ្ឋានរងនៃกองយុទ្ធពលខេមរៈភូមិន្ទ នឹងជាមេបញ្ជាការកងតបជើងគោកត្រូវបានចាប់ខ្លួនយោបទៅប្រទេសវៀតណាមអៃដាមហ៊ុនម៉ាណែតក៏បានថ្លែងថាខ្ញុំគ្មានពេលទំនេរឆ្លើយតបជាមួយក្រមមនុស្សជួយចិត្តបង្កើតព័ត៌មានខ្លាំងខ្លាយញុះញង់បំបែកបំផ�នោះទេអៃដាមហ៊ុនម៉ាណែតក៏បានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំបានឃើញព័ត៌មាននេះបង្ហោះប៉ុន្មានថ្ងៃមកហើយប៉ុន្តែខ្ញុំមិនបានចាប់អារម្មណ៍ក្នុងការឆ្លើយតបទៅវិញនោះទេព្រោះវាមិនមែនជាកិច្ចការសំខាន់អ្វីដែលជាកិច្ចការសំខាន់ចំពោះមក ហើយដែលខ្ញុំបានជាប់ពលបំពេញកិច្ចការនាពេលនេះគឺការចូលរួមជាមួយនឹងស្ថាប័នអញ្ញាធោពពពួនក៏ដូចជាប្រជាពលរដ្ឋខ្មែររាប់លានអ្នកដើម្បីរួមដៃគ្នាជួយបងការនឹងទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ19ក្នុងនោះខ្លួនខ្ញុំផ្ទាល់ក៏ជាអនុប្រធាននៃគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺកូវីដ19ផងដែរ ជាស្ដែងថ្ងៃនេះខ្ញុំកំពុងធ្វើការនៅការិយាល័យរបស់ខ្ញុំនៅទីបញ្ជាការដ្ឋានกองตบជើងគោកតែម្ដងរូបខ្ញុំក៏ដូចជានាយទាហានផ្សេងទៀតបានបន្តការងារជាធម្មតាទោះបីស្ថិតក្នុងឱកាសបុណ្យចូលឆ្នាំថ្មីក៏ដោយហើយក៏កំពុងត្រៀមលក្ខណៈដើម្បីចូលរួមសង្គ្រោះប្រជាពលរដ្ឋក្នុងហេតុការណ៍ចាំបាច់ណាមួយនេះបើតាមការបញ្ជាក់ផ្ទាល់ពីឯឧត្តមហ៊ុនម៉ាណែតហើយលោកក៏បានបញ្ថាំថាទោះបីខ្ញុំមិនខ្វល់ជាមួយព័ត៌មានคล้ายៗនេះក៏ដោយ បន្ទាយខ្ញុំសូមជួនយោបល់ទៅអស់លោកដែលតែងតែប្រដិតរឿងមិនចេះចប់សូមឲ្យយល់ពីកលតិសៈខ្លះផងពេលនេះជាពេលដែលប្រជាជាតិនិងប្រជាជនខ្មែរទាំងមូលត្រូវរួមសាមគ្គីគ្នាដើម្បីបង្ការនិងទប់ស្កាត់ជាមួយនឹងជំងឺដកកាចសាហាវដែលបានបះពាល់ដល់ប្រជាជនខ្មែរទាំងក្នុងនិងក្រៅប្រទេសក៏ដូចជាប្រជាពលរដ្ឋនៅលើសកលលោកមិនមែនជាពេលដែលត្រូវរួមវិធីញុះញង់បំបែកបំបាក់គ្នានោះទេ នេះពេលថ្មីថ្មីអាយដាមហ៊ុនម៉ាណែតក៏បានបញ្ជាកម្មភាពយ៉ាងសកម្មនៅក្នុងយុទ្ធនាការជួយរំប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដទាំងការចុះទៅកាន់តាមបណ្ដុំដែននានាដើម្បីត្រួតពិនិត្យការត្រៀមលក្ខណៈសម្រភសម្រួលប្រជាជនខ្មែរដែលត្រឡប់ពីក្រៅប្រទេសក៏ដូចជាការដឹកនាំរៀបចំកម្លាំងដឹកជញ្ជូនរបស់กองទ័ពក្នុងការជួយបញ្ជូនប្រជាពលរដ្ឋពីព្រំដែនទៅកាន់ស្រុកកំណើតរបស់ខ្លួនវិញ